อ้ยบ่ไอ้ปรับเยอะอ๋อខ្ញុំเนี่ยประกอบเยอะจ้าអត់បានលេងខ្លួនឯងផងប្រកបគេណាឥឡូវប្រកបតោះអាណាទូអាក្រក់ក្រក់អញយីយាក់នឹងអាក្រក់អ្មេចបងអូនតោះងាយបានធ្វើយាក់ណាយាក់ស៊ីយីមិនងាយមានអាណាក៏ចេះទេណាហេយីមានតួស្រីគេចផុតពីយាក់យើងមកមកឥឡូវប្លែកសិនវងយើងត្រូវចាញ់មុនគេហ្នឹងហើយមើលតាប្លែកសិនវងចាញ់ឲ្យលុយតិចមើលមើលតែតាធ្វើតាជួយលុយដើមហេវានឹងជាអីច្រឡំតួហើយដើមតួគេអញចេញទៅសុភាពប្លែកសិនវងតែណាប្លែកសិនវងចេញមកស្រ័យចឹងហ៎គាត់ធ្លាប់ហាយកឋិនអូដល់ពេលចឹងទៅធ្លាប់មាត់មកតាចេញតាទូងាប់ដើដូចរលាកក្លីនណែយូរតាមវានេះអូចាញ់ចិត្តអាថ្ងៃឯងតែមួយហ្នឹងយើងរវល់ណាស់រវល់យើងទៅបាញ់កដោព្រះពលិសិនវងនេះដើរបាញ់កដោណាយើងជិះគេច្រាស់ណាស់អូអញថាមែនមែនដើម្បីតែពលិវងរឿងពីដើមក៏ជិះអង្ការដែរសងគេអត់អស់ទេអើយមហេសីដាក់ខោអើយយូយូពីខ្វាំងពីខ្វាំងត្រូវមកញយយាកឡូវនេះព្រះពរព្រះស្វាមីសន្មតថាចប់ដោយបរិបូរយើងខ្ញុំសូមថ្លែងអរគុណយ៉ាងក្រៃលែងដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃតាមដានរឿងនេះតាំងពីដើមរហូតដល់ចប់សូមជូនពរសុខភាពល្អប្រញ្ញាឈ្លាសវៃនិងសេចក្តីសុខសាន្តចូលមានដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្រប់ពេលវេលាសូមអរគុណសូមគោរពនេះ